ໄປບາກະຊຸມອົບລົມຍຸບຊົນນັງກິລາບານລົມສາຍປີການປະມູລຜ្ដុំតែກະລາກໍກະລາການນີເວໄຊຈម្រើសជាតិນັງຊີອັດຕະປົນລັກກະຊຸມຫາໄຕໃນຕາມັນຕໍ່ການບຶກຫັດຂອງຄົນຊີຮຽງຮອດថ្ងៃໃນຄລັບເວໄຊຄາມະຣະມະຫານະກໍຖ្លែងປັບກົມການງານພ້ອມມີນໃນອະກະລິການຖານກົມປຶກສາກະຊຸມຫາໄຕນີ້ອາກາດດັກນ້ອມການບຶກຫັດຄູບຶກລົກຕັນມິງຫົງບານອ້າງຖ້າການບຶກຫັດໃນເປນີ້ຄືມີກົມບໍານຖົມຖົມຈໍານວນ 2 ທີ1ຄືດໍາໃບຕຽມໂຈລວມໂຄງການປະກວດຈຶລຶກຊື່ງອ້າຍຖະຈິດຊ្នាំ 2023 ກໍບໍານທີ 2 ຄືດໍາໃບຕຽມໂຈລວມການປະກວດກິລາວີໄຊຊື່ງອ້າຍອາຊີໃນສາທາລະນະລັດປະຊາມິນິດຈັນສໍາລັບຊ្នាំນີ້ເຈິງຕັ້ງປີເຈິງຈັບ SEA Games ມາສະມາຄົມເຈິງຂົມບານຕຽມຄູນກິລາກໍກໍຝຶກປະມົກປະດົມຝຶກຫັດລະຫົດໂດຍສາມີກິລາກໍຂອງເຈິງ 4 រូបនេះដែលគាត់ត្រៀមនឹងចេញទៅចូលរួមហ្វឹកហាត់នៅប្រទេសចិននៅប្រទេសចិនដើម្បីត្រៀមចូលរួមការប្រកួតឆែមពៀនអាស៊ីឆែមពៀននៅប្រទេសចិនខាងសហព័ន្ធជាតិនិមន្តមួយត្រៀមនឹងបញ្ជូនកីឡាករដើម្បីទៅហ្វឹកហាត់ត្រៀមការប្រកួតហ្នឹងណាហើយយើងក៏ត្រៀមយើងប្រមូលផ្ដុំពីនឹងទោះជាកីឡាករមួយចំនួនគាត់ត្រូវចេញទៅហាត់នៅស្រុកក្រៅឬក៏គាត់ ហើយចេញទៅប្រកួតនៅក្រៅអ្នកដែលនៅមិនទាន់បានមិនទាន់ទៅណាក៏គាត់នៅតែប្រមូលផ្ដុំហ្វឹកហាត់ដែរព្រោះដើម្បីត្រៀមចូលរួមការប្រកួតជ្រើសរើសជើងឯកថ្នាក់ជាតិឆ្នាំ2023ក្នុងខែ10បាទចុងខែ10យើងហ្នឹងគ្រូបង្វឹកកីឡាវាយសីក្រសួងហាផ្ទៃរូបនេះបានអះអាងទៀតថាការប្រកួតក្នុងព្រឹត្តិការណ៍កីឡា SEA Games កន្លងទៅកីឡាករកីឡាការិនីប្រាំរូបរបស់ក្រសួងហាផ្ទៃដណ្ដើមបានលទ្ធផលគួរជាទីគាប់ចិត្ត ដោយដណ្ដើមមេដាយមាសចំនួន1គ្រឿងលើប្រភេទវិញ្ញាសាវាយក្រុមចម្រុះក្រោយពីពួកគេត្រូវបានខេមសុខបញ្ជូនចេញទៅហ្វឹកហាត់រយៈពេលកន្លះឆ្នាំនៅសាធារណរដ្ឋប្រជាមានិតចិនលោកតាន់មីងហុងបានរៀបរាប់ពីភាពរីកចម្រើននៃបច្ចេកទេសរបស់កីឡាករខ្លួនយ៉ាងដូចនេះកីឡាករបស់យើងកីឡាករបស់ក្រសួងហាផ្ទៃ 4 រូបដែលទៅចូលរួមហ្វឹកហាត់នៅចិនរយៈពេល 6 ខែមុនស៊ីហ្គេមដើម្បីត្រៀមស៊ីហ្គេមនេះមុនចេញទៅនិងក្រោយពេលត្រឡប់មកវិញ យើងឃើញថាមានការផ្លែកច្រើនដែរដោយកីឡាករវ័យក្មេងរបស់យើងគាត់ពេលត្រឡប់មកវិញគាត់លេងទៅមានភាពច្បាស់លាស់និងសីសម្រាប់រៀងមុតច្រើនជាងការគាត់មិនទាន់បានចេញទៅហ្វឹកហាត់អញ្ចឹងណាសូមជំរាបជូនថាគិតត្រឹមឆ្នាំ 2023 នេះសមាគមកីឡាវាយសីក្រសួងមហាផ្ទៃផលិតបានកីឡាករកីឡាការិនីប្រមាណជិត20រូបហើយ ក្នុងនោះកីឡាករលេខធ្លោមានចំនួន14រូបពួកគេសុទ្ធសឹងតែមានបទពិសោធន៍ដោយធ្លាប់ចូលរួមការប្រកួតនិងដណ្ដើមមេដាយថ្នាក់ជាតិជាច្រើនជាពិសេសការដណ្ដើមបានមេដាយមាសផងដែរក្នុងព្រឹត្តិការណ៍កីឡា SEA Games លើកទី32ឆ្នាំ2023ដែលកម្ពុជាធ្វើជាម្ចាស់ផ្ទះ